បាទនេះគឺជាវីដេអូ highlight នៃការប្រកួតសប្តាហ៍ទី13រវាងបឹងកេតជាមួយនឹងកេរីវងសុកសានជ័យដែលយើងឃើញថាបាទក្របបាល់កាត់ឡើង4ក្របនៅក្នុងការប្រកួតនេះមកគណៈដែរបាទវឌ្ឍនាការក្របបាល់មួយក្របនៃការបង្ហាញខ្លួនឡើងវិញនៅក្នុងជម្រើស6ដំបូងរបស់បឹងកេតផងដែរកន្លែងនេះឱកាសដំបូងពីការកាត់បាល់របស់ស៊ីជនធាឲ្យបាទយូហេយូស៊ីហាម៉ាតែការទាត់ជើងឆ្វេងនេះគឺមិនចំគោលដៅទេបាទទៅជាថ្មីវាបង្កេតការលេងសង់តង់គ្នាបាទវឌ្ឍនាការលើកមកចូលរបស់គ្រោះថ្នាក់មួយក្បាលរបស់ណប់ដេវីតក៏រំលងរបស់ទីបញ្ជូនទៅត្រង់នេះបាទវឌ្ឍនាការរុញឲ្យស្លេសសេនកាត់បាល់ចូលមកខាងក្នុងវឌ្ឍនាការឆ្កឹះកន្លែងនេះបាទបុករបស់ទីខាងលើក៏ចេញទៅខាងក្រៅឱកាសក្របបាល់ដំបូងរបស់បង្កេតកន្លែងនេះស្អាតមែនទែនការលេងសង់តង់គ្នាបាទអោភិរុនបញ្ជូនឲ្យសៀងចន្ទធាចន្ទធាកាប់មួយក៏ទាញមកវិញទាត់ជើងស្ដាំគ្មានសល់ទេរកក្របបាល់ដំបងឲ្យបង្កេតនៅមុខគារីវងសុកសានជ័យ1ទៅនឹង0អូយបាទមួយជើងនេះស្អាតណាស់បាទពីសៀងចន្ទធាបាទទៅជាថ្មីបានប្រមាណ3នាទីបង្កេតក្របបាល់ក្របបាល់ទី2ដែលធ្វើបានដោយច័ន្ទវឌ្ឍនាការកន្លែងនេះការបញ្ជូនពីសៀងចន្ទធាមកដល់វឌ្ឍនាការមួយជើងឆ្វេងរបស់វឌ្ឍនាការកន្លែងនេះស្អាតណាស់បាទ2ទៅនឹង0បាទវឌ្ឍនាការខានឃើញសុទ្ធបែបនេះយូរហើយការសុទ្ធបែបនេះគឺស្អាតណាស់ពីច័ន្ទវឌ្ឍនាការបាទទៅជាថ្មីពីបង្កេតនៅអវគ្គទី2ការលើកទៅកន្លែងនេះក៏ដោបាល់ពីម៉ៅនរិទ្ធចេញមកខាងក្រៅឱកាសជាបន្តកន្លែងនេះច័ន្ទវឌ្ឍនាការអស់បាល់ឡើងហើយក៏បញ្ជូនឲ្យច័ន្ទថាច័ន្ទទីការច័ន្ទទីការបាទទាញទៅទាត់ជើងឆ្វេងប្លុកបានពីអាតអន្តូចបាទចេញទៅខាងក្រៅឱកាសរបស់កេរីវងសុកសានជ័យបញ្ជូនទៅត្រង់នេះឲ្យអេមបាវីកាត់បាល់ចូលមកខាងក្នុងតែការថែរបស់វឿនវ៉ាទៅមិនទាន់នោះទេបាទកន្លែងនេះបាទម៉ាហីរ៉ូបាទទាញចុះទាញឡើងក៏រុញឲ្យហុយសុភារៈមួយជើងស្ដាំប្លុកបានពីសឿតណាវ៉ាបាទចាន់ថាចាន់ទីការលេងស៊ីចង្វាក់គ្នាជាមួយនឹងសៀងចន្ទធា1 2គ្នាបានល្អទៅជាថ្មីពីចាន់ថាចាន់ទីការរុញឲ្យម៉ាត់នរុនទះផ្លាជើងឆ្វេងតែមិនចំគោលដៅបាទវឿនវ៉ាបញ្ជូនបាល់បាទកន្លែងនេះបាទនៃការរកក្របបាត់ដំបងរបស់កេរីវងសុកសានជ័យតាមពីក្រោយ1ទៅនឹង2ពីការវាយកែងបានល្អពីជួងមករាបុកនឹងបង្គោលទីហើយក៏ចូលទីតែម្ដងបាទថាចាន់ទីមិនអាចសង្គ្រោះបាល់នេះបានទេបាទជួងមករាជាអ្នករកក្របបាល់បាទឲ្យកេរីវងសុកសានជ័យតាមពីក្រោយ1ទៅនឹង2បាទទៅកន្លែងនេះបាទចន្ទថាចន្ទទីការបញ្ជូនឲ្យសៀងចន្ទធាចន្ទធាបែរមកជុំក៏រុញឲ្យម៉ាត់រុនទាក់ជើងឆ្វេងចូលមុំធំរកក្របបាល់ទី3ឲ្យបង្កេតនាំមុខកេរីវងសុកសានជ័យ3ទៅនឹង1ស្អាតណាស់បាទការសុទ្ធបញ្ចូលទីរបស់ម៉ាត់នរុនបាទចុងវគ្គទៅហើយបាទកន្លែងនេះបាទមួយក្បាលរបស់វឿនវ៉ាតែជួយបានពីថាចន្ទធាហើយបាល់ក៏ចេញទៅខាងក្រៅលោកជីសាមាឌីក៏ផ្លុំកញ្ចែបញ្ចប់ការប្រកួតទាំងស្រុងតែម្ដងចូលរួមអបអរសាទរទៅដល់បង្កេតដែលរកបាន3ពិន្ទុនៅក្នុងសប្ដាហ៍ទី13